ត្រីរាជមួយច្បាប់មួយបាត់ទៀតដែរបើសិនតែមានរីកខុសខ្ទុំអបៃតូនណារូបភាពតរនេះខ្ញុំជូនដល់លោកពុកអ្នកម្ដាយរបស់បងប្អូនកូនដែរកំពុងនៅឯប្រទេសខ្មែរហើយគាត់បានឃើញពីការស្រឡាញ់ធ្វើវិសាមកយើងបងប្អូនទាំងអស់គ្នាហើយក៏ឃើញពីក្តីស្រឡាញ់ខាងនេះផងតោះត្រីរាជមួយច្បាប់ដូចទៅ
Toro, vamos a morir.